បើខ្មែរបែកបាំងខ្មែរត្រូវធ្លាំងខ្លួនបរាជ័យខ្មែរត្រូវប្រំប្រាបើខ្មែរបែកបាំងខ្មែរត្រូវបានបងដីមិនខាខ្មែរត្រូវចាំជានិច្ចខ្មែរអើយកុំភ្លេចខ្ញុំបាទទឹកវិបុលសូមជម្រាបសួរប្រិមិត្តលោកអ្នកកញ្ញាបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលកំពុងបើកស្ដាប់នៅការផ្សាយពីវិទ្យុសម្បុកឃ្មុំសម្លេងប្រជាពលរដ្ឋទ្រទ្រង់ព្រះពុទ្ធសាសនាជាទីគោរពនិងជាទីមេត្រីបាទថ្ងៃនេះគឺជាថ្ងៃ11រោចខែអាសត់ឆ្នាំអាសាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនឹងថ្ងៃពុធទី30ខែតុលាឆ្នាំ2013សម្រាប់ព័ត៌មានត្រូវជម្រាបជូនប្រិមិត្តលោកអ្នកកញ្ញាស្ដាប់នៅថ្ងៃនេះគឺលោកមុំសូណាងដូនិងសមាជិកសមាគមអ្នកប្រជាធិបតេយ្យបានដង្ហែអង្គកឋិនទានទៅវេប្រគេនព្រះសង្ឃនៅមជ្ឈមណ្ឌលវិបស្សនាធុរៈទួអង្កាញ់ស្រុកលើកដែកខេត្តកណ្ដាលកំណាព្យដែលមានចំណងជើងថាខ្មែរខ្ញុំដកស្រង់ទស្សនៈប្រិមិត្តនៅក្នុងកម្មវិធីមតិប្រជាពលរដ្ឋសេចក្តីជូនដំណឹងនៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2013ខាងមុខនេះលោកមុំសូណាងដូប្រធានវិទ្យុសម្បុកឃ្មុំនិងជាប្រធានសមាគមអ្នកប្រជាធិបតេយ្យនឹងអញ្ជើញទៅបំពេញទស្សនកិច្ចនៅប្រទេសអូស្ត្រាលីគោលបំណងទី1គឺដើម្បីរកអំណោយសប្បុរសធម៌សម្រាប់ជួយដល់អ្នករងគ្រោះដោយទឹកជំនន់ទី2គឺរកជំនួយជួយដល់ប្រជាពលរដ្ឋក្រីក្រទ្រោះគត់អត់បាយនិងអ្នកមានជំងឺនិងទី3គឺដើម្បីរកមូលនិធិសម្រាប់ជួយទ្រទ្រង់ដំណើរការផ្សាយរបស់វិទ្យុសម្បុកឃ្មុំចាស់ហើយដោយសារតែមានការផ្លាស់ប្ដូរគម្រោងមួយចំនួនក្នុងដំណើរបំពេញទស្សនកិច្ចរបស់លោកប្រធានមុំសូណាងដូទៅកាន់ប្រទេសអូស្ត្រាលីនិងប្រទេសញូហ្សេឡែននោះអ្នកខ្ញុំសូមជម្រាបជូនឡើងវិញនៅកម្មវិធីដែលលោកប្រធានមុំសូណាងដូនឹងជួបជុំជាមួយបងប្អូនខ្មែរដែលមានជាបន្តបន្ទាប់ដោយតទៅនេះនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2013លោកប្រធានមុំសូណាងដូនឹងអញ្ជើញទៅដល់ទីក្រុងមែលប៊នប្រទេសអូស្ត្រាលីចាស់បន្តមកនៅថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2013វេលាម៉ោង 10:30 នាទីព្រឹកលោកប្រធានមុំសូណាងដូនឹងជួបជុំជាមួយបងប្អូនខ្មែរនៅវត្តធម្មរាមលោកតាពៅអាស័យដ្ឋានលេខ51 53វិថីបានមូរ៉លចាស់ឲ្យបន្តមកនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2013បងប្អូនខ្មែរបានរៀបចំកម្មវិធីជប់លៀងមួយដោយមាន barbecue ដុតសាច់ចៀមដើម្បីទទួលស្វាគមន៍វត្តមានលោកមុំសូណាងដូនៅគេហដ្ឋានរបស់លោកផាន់វេលាម៉ោង 11 ព្រឹកអាស័យដ្ឋានលេខ6 Silverdale Court Victoria State 3172ចាត់ដូចនេះបើបងប្អូនខ្មែរចង់ដឹងព័ត៌មានបន្ថែមទៀតសូមទំនាក់ទំនងទៅលោក Paulinet នៅទីក្រុង Melbourne តាមរយៈលេខទូរស័ព្ទ04 18 80 68 និង30ចាស់ឲ្យបន្តមកគឺនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2013លោកប្រធានមុំសូណាងដូនឹងធ្វើដំណើរទៅកាន់ទីក្រុង Perth Western Australia ចាប់បន្តមកគឺនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2013លោកប្រធានមុំសូណាងដូនឹងជួបជុំជាមួយបងប្អូនខ្មែរនៅវត្តខ្មែរទីក្រុង Perth សូមទំនាក់ទំនងទៅលេខទូរស័ព្ទ04 31 750 412ចាស់ឲ្យបន្តមកទៀតគឺនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2013បងប្អូនខ្មែរនៅទីក្រុង Perth បានរៀបចំកម្មវិធី barbecue ដុតសាច់ចៀមដើម្បីទទួលស្វាគមន៍វត្តមានលោកមុំសូណាងដូនៅគេហដ្ឋានរបស់លោកហេងជ្រុនចាស់សូមទំនាក់ទំនងទៅលោកហេងជ្រុននៅទីក្រុង Perth តាមរយៈលេខទូរស័ព្ទ04 50 57 29 និង44ចាស់ឲ្យបន្តមកគឺនៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2013លោកប្រធានមុំសូណាងដូនឹងធ្វើដំណើរទៅកាន់ទីក្រុង Adelaide South Australia សូមទំនាក់ទំនងទៅលោកញ៉ានវីរៈនៅទីក្រុង Adelaide តាមរយៈលេខទូរស័ព្ទ
និង 20 កុដចាស់ឲ្យបន្តមកគឺនៅថ្ងៃទី 28 ខែវិច្ឆិកាឆ្នាំ 2013 លោកប្រធានមមសូណាំងដូនឹងធ្វើដំណើរទៅកាន់ទីក្រុងស៊ីដនីចាស់បន្តមកគឺនៅថ្ងៃទី 29 ថ្ងៃទី 30 ខែវិច្ឆិកាឆ្នាំ 2013 រហូតដល់ថ្ងៃទី 1 ខែធ្នូឆ្នាំ 2013 បងប្អូនខ្មែរនៅទីក្រុងស៊ីដនីនឹងមានកម្មវិធីជួបជុំជាមួយលោកប្រធានមមសូណាំងដូនិងមាន barbecue ផងដែរនៅគេហដ្ឋានរបស់អ្នកស្រីណៃហារិចសុខុមនិងចាំរើន សូមទំនាក់ទំនងទៅលេខទូរស័ព្ទ 04 70 338 និង 475 ឬ 04 70 662 និង 670 និងមួយខ្សែទៀតដែលមានលេខ 04 70 314 និង 986 ចាស់ហើយបន្តមកលោកប្រធានមមសូណាំងដូមានគម្រោងបន្តដំណើរទៅបំពេញទស្សនកិច្ចនៅប្រទេសញូហ្សេឡង់ចាប់ពីថ្ងៃទី 2 ខែធ្នូឆ្នាំ 2013 រហូតដល់ថ្ងៃទី 9 ខែធ្នូឆ្នាំ 2013 ចាដូចនេះប្រសិនបើបងប្អូនខ្មែរចង់ដឹងព័ត៌មានបន្ថែមទៀតអាចទំនាក់ទំនងមកលោកប្រធានមមសូណាំងដូដោយផ្ទាល់តាមរយៈអ៊ីមែល sonangdo105@gmail.com សូមអរគុណសេចក្តីថ្លែងអំណរគុណលោកមុំសូណាំងដូជាប្រធានវិទ្យុសម្បុកឃ្មុំនិងជាប្រធានសមាគមអ្នកប្រជាធិបតេយ្យសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់បងប្អូនសប្បុរសជនខ្មែរដែលរស់នៅទីក្រុង Lancaster រដ្ឋ Pennsylvania សហរដ្ឋអាមេរិកដែលមានសមាគមខ្មែរ Lancaster បានឧបត្ថម្ភជាថវិកា$1000សហរដ្ឋអាមេរិកក្រុមសង្គ្រោះខ្មែរស្រីឃ្លាន Lancaster ក៏បានឧបត្ថម្ភជាថវិកា$4000សហរដ្ឋអាមេរិកសរុបជាថវិកា$5000សហរដ្ឋអាមេរិកដែលថវិកាទាំងនេះសម្រាប់ជួយសង្គ្រោះបងប្អូនប្រជាពលរដ្ឋខ្មែរដែលអត់ឃ្លានរងគ្រោះដាច់បាយដោយសារទឹកជំនន់ហើយក៏សូមថ្លែងអំណរគុណដល់អ្នកស្រីទេសស៊ីថាក៏រស់នៅ Lancaster Pennsylvania សហរដ្ឋអាមេរិកក៏បានឧបត្ថម្ភជាថវិកា$100សហរដ្ឋអាមេរិកលោកយឹមសុកនិងអ្នកស្រីគឹមលឿននិងកូននៅ Lancaster ក៏បានឧបត្ថម្ភជាថវិកា$50សហរដ្ឋអាមេរិកអ្នកស្រីប៊ីឈូកនិងកូនប្រុសវិសាលរស់នៅ Philadelphia ឧបត្ថម្ភជាថវិកា$100សហរដ្ឋអាមេរិកលោកយាយសុំកននៅ Lancaster ក៏ឧបត្ថម្ភជាថវិកា$100សហរដ្ឋអាមេរិកលោកខេងប៊ុនហាក់និងអ្នកស្រីសារ៉េតរស់នៅ Lancaster ដូចគ្នាក៏ឧបត្ថម្ភ$30សហរដ្ឋអាមេរិកអ្នកស្រីយិននិងកូន Randy John Monica នៅ Lancaster ក៏ឧបត្ថម្ភជាថវិកា$20សហរដ្ឋអាមេរិកលោកប៊ីឡានិងស្រីសូភីនៅ Lancaster ក៏ឧបត្ថម្ភ$100សហរដ្ឋអាមេរិកលោកប៊ីកាំងនិងក្រុមគ្រួសារនៅ Philadelphia ក៏បានឧបត្ថម្ភជាថវិកា$100សហរដ្ឋអាមេរិកដែលថវិកាទាំងនេះសម្រាប់ជួយសង្គ្រោះបងប្អូនប្រជាពលរដ្ឋខ្មែរដែលរងគ្រោះដាច់បាយដោយសារទឹកជំនន់ហើយជាបន្តគឺលោកតាដូចសុតនិងក្រុមគ្រួសាររស់នៅសហរដ្ឋអាមេរិកក៏បានឧបត្ថម្ភជាថវិកា$475សហរដ្ឋអាមេរិកសម្រាប់ជួយសង្គ្រោះបងប្អូនប្រជាពលរដ្ឋខ្មែរដែលរងគ្រោះដាច់បាយដោយសារទឹកជំនន់ហើយជាបន្តគឺព្រះនាមព្រះសង្ឃនិងពុទ្ធបរិស័ទបងប្អូនប្រជាពលរដ្ឋនៅប្រទេសបារាំងដែលបានឧបត្ថម្ភជាថវិកាសម្រាប់ជួយសង្គ្រោះបងប្អូនប្រជាពលរដ្ឋខ្មែររងគ្រោះដាច់បាយដោយសារទឹកជំនន់ដែលមានព្រះនាមនិងនាមដូចខាងក្រោមព្រះភិក្ខុថៃថនឧបត្ថម្ភជាបច្ច័យ€50លោកអ៊ំវុនលីឧបត្ថម្ភជាថវិកា€150លោកញ៉ាប់សុកច័ន្ទឧបត្ថម្ភ€20លោកស៊ិនទូចឧបត្ថម្ភជាថវិកា€50ញាតិញោមនៅ Anger ក៏បានឧបត្ថម្ភជាថវិកា€40ញាតិញោមពុទ្ធបរិស័ទចូលរួមគ្នាឧបត្ថម្ភ€90សរុបជាថវិកា€400ហើយជាបន្តគឺសប្បុរសជនបងប្អូនប្រជាពលរដ្ឋខ្មែររស់នៅសហរដ្ឋអាមេរិកដែលបានឧបត្ថម្ភជាថវិកាសម្រាប់ជួយសង្គ្រោះបងប្អូនប្រជាពលរដ្ឋខ្មែររងគ្រោះដាច់បាយដោយសារទឹកជំនន់នោះគឺមាននាមឈ្មោះដូចតទៅ
អ្នកស្រីគង់ខុតឧបត្ថម្ភជាថវិកា$100សហរដ្ឋអាមេរិកអ្នកស្រីហ៊ីងព្រមទាំងកូនឧបត្ថម្ភ$50សហរដ្ឋអាមេរិកអ្នកស្រីស៊ឹបសុធឿននិងស្វាមីព្រមទាំងកូនឧបត្ថម្ភ$200សហរដ្ឋអាមេរិកអ្នកស្រីស៊ឹបសូម៉ាលីនិងស្វាមីព្រមទាំងកូនក៏បានឧបត្ថម្ភជាថវិកា$100សហរដ្ឋអាមេរិកសរុបជាថវិកាបងប្អូនសប្បុរសជនខ្មែររស់នៅសហរដ្ឋអាមេរិក$450សហរដ្ឋអាមេរិកលោកមុំសនងដូសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់បងប្អូនសប្បុរសជនខ្មែរដែលរស់នៅ Lancaster, Pennsylvania សហរដ្ឋអាមេរិកក៏ដូចជាបងប្អូនសប្បុរសជនខ្មែរទាំងអស់ដែលរស់នៅសហរដ្ឋអាមេរិកបងប្អូនសប្បុរសជនខ្មែរដែលរស់នៅប្រទេសបារាំងសូមអ្នកទាំងអស់គ្នាទទួលបានកម្លាំងមាំមួនមានសេចក្តីសុខសុភមង្គលទាំងក្រុមគ្រួសារទទួលបានជោគជ័យគ្រប់ភារកិច្ចការងារនិងប្រកបប្រាថ្នាអ្វីៗសូមសម្រេចបានដោយតាមសេចក្តីពងប្រាថ្នានិងសូមជួបប្រទះតែព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីឃ្លៀងឃ្លាតឡើយសូមអរគុណប្រិមិត្តលោកអ្នកកញ្ញាជាទីមេត្រីនៅពេលនេះសូមអញ្ជើញបងប្អូនប្រជាពលរដ្ឋទាំងអស់ស្ដាប់ព័ត៌មានស្ដីអំពីលោកមុំសនងដូនិងសមាជិកសមាគមអ្នកប្រជាធិបតេយ្យបានដង្ហែអង្គកឋិនទានទៅវេប្រគេនព្រះសង្ឃនៅមជ្ឈមណ្ឌលវិបស្សនាធុរៈទូលអង្កាញ់ស្រុកលើកដែកខេត្តកណ្ដាលអ្នកនាងយិនសុវរីនឹងជម្រាបជូនព័ត៌មាននេះជូនលោកអ្នកនាងស្ដាប់mình có đọc lại được không mà luôn không? Giúp xua hả? Lừa đâm lấy chứ. Không có vai. Không có vai nè. Đây, sờ vai. Vai đầu tiên. Đấy. Bắt luôn.នេះជាសំឡេងស្គរឆាយ៉ាំក្នុងឱកាសដែលលោកប្រធានមុំសូណាំងដូរួមជាមួយសមាជិកសមាជិកាសមាគមអ្នកប្រជាធិបតេយ្យនិងពុទ្ធបរិស័ទមួយចំនួនបានរួបរวมគ្នាជាឯកច្ឆន្ទប្រារព្ធធ្វើបុណ្យកឋិនទានមួយដង្ហែទៅវេប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់ត្រីមាសនៅមជ្ឈមណ្ឌលវិបស្សនាធុរៈទូលអង្កាញ់ស្រុកលើកដែកខេត្តកណ្ដាលកាលពីថ្ងៃអាទិត្យទី27ខែតុលាឆ្នាំ2013ដោយមានពុទ្ធបរិស័ទប្រមាណ 2000 នាក់ចូលរួមនិងអបអរសាទរក្នុងពិធីបុណ្យកឋិនទានដែលមានលោកមុំសូណាំងដូជាអ្នកផ្ដើមបុណ្យក្រោយពីវេអង្គកឋិនទានប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សារួចហើយលោកប្រធានមុំសូណាំងដូក៏បានធ្វើការសំណេះសំណាលជាមួយពុទ្ធបរិស័ទនិងបងប្អូនប្រជាពលរដ្ឋទាក់ទងទៅនឹងព្រះពុទ្ធសាសនាលោកប្រធានមុំសូណាំងដូក៏បានធ្វើការណែនាំដល់ប្រជាពលរដ្ឋទាំងអស់ក្នុងនាមយើងជាខ្មែរកាន់ព្រះពុទ្ធសាសនាយើងត្រូវស្រឡាញ់ជាតិយើងស្រឡាញ់ពូជសាសន៍យើងនិងគោរពព្រះពុទ្ធសាសនាឲ្យបានច្បាស់លាស់ធ្វើយ៉ាងណាកុំឲ្យមានព្រះពុទ្ធសាសនាคล้ายៗនៅក្នុងវត្តអារាមនិងនៅក្នុងប្រទេសយើងឲ្យសោះចា៎នៅពេលនេះសូមលោកអ្នកនាងកញ្ញាស្ដាប់ប្រសាសន៍សំណេះសំណាលរបស់លោកប្រធានមុំសូណាំងដូដែលមានអត្ថន័យដូចតទៅ ហើយខ្ញុំក៏សូមអរគុណដល់ពុទ្ធបរិស័ទដែលមកចូលរួមធ្វើបុណ្យកឋិនទាននៅមជ្ឈមណ្ឌលវិបស្សនាធុរៈស្រុកលើកដែកហើយបានជាឱកាសនឹងចូលរួមដើម្បីសង្គ្រោះអ្នករងគ្រោះនៅក្នុងចំនួនដែលខ្ញុំកាលណាចេញទៅរៀងរាល់ថ្ងៃតបើកភ្នែកឡើងម៉ោង 4 ញ៉ាហើយជិះទូផងជិះឡានផងហើយទីផ្សារមិញទៅខាងខេត្តកំពង់ចាមតងសាលាហើយស្ពានក៏បាក់នាំគ្នាជូនកពីកន្លែងមួយទៅកន្លែងមួយពិបាកមែនតើ
ก็ปตายโจมีอารมณ์ทาปีบากันตะครั้งแล้วมีโดนหนักเพียบกันเจอลายตาใบยืนมีเพียบกระหันแต่ช่วยสองผัวเกียรติยืนสักยืนนั่นลงยัยนะไอเปียแต่ช่วยแต่เนี่ยใครก็เป็นช่วยจะมีลานมีเตียงมีเวลาได้นะโยมปัจจัยไอเคยใช่ไหมช่วยคือแบบเนี่ยใครก็เนี่ยอดเคลียนเนี่ยที่ตัวแถมดอกไอโดยยืนเคยสมัยลงตึกยังก็จะยืนบอกไม่เชยมวยช่วยสองผัวสมัยนู้นเนี่ยก็บางคนชวนเตอวันเคยยืนก่อนตับมือมันยังอดเนี่ยแต่โรงครัวนั้นบอกสลับเตอนะแต่วันนั้นจังแต่ตามสถีบอกยืนนี่ไอโดยใช้จมจูนโปจีจะได้สู้สได้ก็สอนได้ยืนบานก่อสร้างรวมขึ้นนี้คือเที่ยวสมมติปัจจัยได้ยืนมีพัฒนาโดยขึ้นนี้คือการเจียดนาสมบะยางนาก็ได้เอาในแต่เจียดขมายเราได้แล้วไอ้ประมาณเจียดเตี้ยก็ในแต่เจียดขมายไอ้เบิกการเมาจบจะวะก็ในแต่เจียดขมายเราได้แล้วไอ้แต่ยังปูปีเธอยังได้ได้เอาขมายยืนหนึ่งมีเสรีเพียบให้จีบปิดแท้มีพุทธศาสนามวยฉบับล้อมวยร้อยที่ร้อยกรมพุทธศาสนาคลายคลายมวยออกเติมมุกเลยไอ้ยืนสองไงนี้จุดจะตัดเธอตัดบอกคลายมนุษย์คลายทั้งตัวกันตายตัวยี่ยังน่าก็น้อยแต่ยังคอมพรันเปรย์ที่ผู้ยืนชี้มันรู้ยี่รัฐมาถึงบทบาทสองได้ถ้าชีวิตเนี่ยเหมือนเตียงมันสลับเตียงเนี่ยขบวนเจี๊ยดก็สลับเนี่ยสลานเจี๊ยดก็สลับเป็นก่อนตายเนี่ยสลานเจี๊ยดสลับบัดในเจ้ากิสูให้เมียนเกยชมุมหล่อก่อนตายเนี่ยขบวนเจี๊ยดสลับเกยมันเติมมันโจเจี๊ยดได้เกยนุ่มเกยชูเกยด่าเกยเจี๊ยแต่ดอกโกนใจผมเปิ้ลสัปดาห์นึงคือเกยติดประสาออกทบทอยนะโยนผมตามไหมเฮ้ยเราล้อเมียนตะมวยยี่ยมชมอย่างเงี้ยแต่นามเอาหน้าเมียนใส่ตะมวยดิเอาแต่ยังล้อยังชูขึ้นเนี่ยโดยไงนี่ยังรวมคือบอลขึ้นเรียนด้านเนี่ยลื่นสายกายดอกมือในประจับมันโดนวิปัสสนาตัวเนี่ยสรุปเลือกได้ไทยตัวกันไทยในภูมิเปรตได้สรุปเลือกได้ไทยกระดาษอย่างนี้คือเชียนิสัยในตรงชีวิตยืนคือมีนิสัยต่างอ๋อเมื่อยังอ่อนมีนิสัยก็ยังอัดจุกนี้ได้วันเมื่อสั้นจะยังนิสัยละอ๋อจุกนี้ให้มนุษย์ละอ๋อยังเชียร์เวียงหรือมนุษย์ก็ในตรงสังคมยืนนั้นไอ้เมื่อยังตั้งแต่ครูยังก็ตรงกายครูนมาชอบเปิดครูนะก็ถ้ากิจวัตรเกย์กลุ่มเลี้ยงเกย์นั่งมันเตยเกี่ยวกับรู้ละอ๋อโวยสำหรับคนใจสมัยยังไงอะไรนั้นยังต่อเนี้ยอยากครูหน่อยอยากครูนเรื่องท่าปีบ้าปียูหายอะไรยังสมสนกมันดอกไอ้สนกนั้นมันเป็นได้กับจากเกย์คือยังรวมเนี่ยละอ๋อก่อสร้างเกียรติต่างอ๋อเนี้ยจีบปีแท้ก่อสร้างอนาคตคนใจสมัยแต่ไงมุกไอ้ยังตกกับพุทธศาสนาเกี่ยมลุกในยังต่างอ๋อเนี่ยไอ้มันตอนกบก่อนเนี่ยยงโซมอย่างเงี้ยท่าเปิดยืงกรบไม้ยืงเคยมนุษย์เจ้าฮาโร่มนุษย์ตุจรัดเมาเธอบาปไม่ยืงแต่ยืงหนึ่งกุยเทียมาเนี่ยแต่ยืงต้องจับกาเปียไม่ยืงเด้กาเปียไม่ยืงบ้าแล้วยืงกรบประซองยืงสาวแวะระบอบแต่สมาสัมพุทธเฮ้ยเมื่อกี้เธอบาปประซองกี่มาไว้มาตบเฮ้ยยืงหนึ่งกุยมือบานเนี่ยมันบานเต้แต่กาเปียแต่กุยเฮ้ยยืงกรบกับพุทธศาสนาเฮ้ยกี่มาจีจวนพุทธศาสนากี่ลิงกับใครบนพุทธศาสนาเธอเอาเนี่ยของจากพวงได้เหมือนตอนโยนใช่ปะออกปีพุทธศาสนาเอากี่มืองี้พุทธศาสนาตายยังอายในเทียมบานเนี่ยยังไม่ได้เทียมบานเต้ทุกประเทศยังจะแท้ซาการเป็นศาสนาต้องมายืงบานโดยเฉพาะแต่ยังรวมគ្នាต่างออกគ្នាกลมดอดคอยปันแมนกัดจ่าเตะโอ้ยุติพอสำหรับขมายยังออกគ្នាเธอยังโดยได้รวมเนี่ยกับเปียบพุทธศาสนาออยเมียนเกย์พวกระบายระบายโดยได้พระองค์คอมตูนเมียนยืงกับแบบอย่างออยดังอำเภอหล่อให้น้องเปลือกก่อนนะไอ้ก็ใช้จมจุ่มโบเจจะได้สู้ได้แต่ยืงรวมគ្នាคือบนเธอเตียนจมก็ซ้อนต่างออกคลายเกี่ยวเปลี่ยนมัวอย่างมัวจำลองขมายยืงปีบาปประการจะโดนสักไรเท่าอะไรชมในตรงวัว
វត្តខ្ញុំចូលរួមក្នុងតក្កិនទានខ្ញុំសប្បាយចិត្តមែនទែនដោយសារតែខ្ញុំកូនខ្មែរនឹងកាន់ពុទ្ធសាសនាប៉ុន្តែខ្ញុំសូមទាញអារម្មណ៍ពុទ្ធបរិស័ទទាំងអស់វត្តទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងនឹងសូមមេត្តាធ្វើយ៉ាងដូចម្ដេចកុំក្បត់ពុទ្ធសាសនាកុំក្បត់ពុទ្ធសាសនាខ្ញុំសូមជម្រាបថាបងប្អូនខ្មែរសពថ្ងៃនេះកំពុងភ្ញាក់ផ្អើលពីរឿងសេរីភាពពីរឿងសិទ្ធិពីរឿងយុត្តិធម៌ប៉ុន្តែខ្ញុំសូមពៀវនាវទៅដល់ព្រះសង្ឃទាំងអស់គួរតែភ្ញាក់ផ្អើលរឿងពុទ្ធសាសនាដែរខ្ញុំភ្ញាក់ផ្អើលមិនមែននាំគ្នាកាប់ចាក់គ្នាទេប៉ុន្តែគួរតើរើឡើងវិញធ្វើយ៉ាងដូចម្ដេចឲ្យពុទ្ធសាសនាយើងនឹងទៅតាមព្រះសម្មាសម្ពុទ្ធដែលណែនាំយើងនឹងឲ្យគោរពកុំឲ្យមានបពុទ្ធនិយមប៉ុន្តែគួរតែប្រសងគិតនយោបាយមួយដែរដើម្បីចូលទ្រង់កិត្តិយសពុទ្ធសាសនានឹងកុំឲ្យគេមើលងាយយើងប៉ុន្តែពុទ្ធសាសនានៅតែពុទ្ធសាសនាក៏ប៉ុន្តែអ្នកតំណាងពុទ្ធសាសនាបើមិនគោរពវិន័យទេគេមិនយល់ច្បាស់គេអាចមើលងាយដល់ពុទ្ធសាសនាយើងថាពុទ្ធសាសនាយើងឃើញទេហើយមើលពុកអលួយហើយមើលពុទ្ធសាសនាអានេះមានបពុទ្ធនិយមអានឹងដួលហើយអ្វីដែលមិនបរិសុទ្ធទេអានឹងដួលហើយគេមើលអនាគតវត្តនីមួយគេមិនមើលពហិនឹងល្អជាងគេព្រឺជាងគេទេគេមើលវត្តនឹងតើមើលគោរពពុទ្ធសាសនាល្អជាងគេគឺអនាគតវត្តនឹងល្អហើយមិនចឹងយកបងតាមទេហើយអ្នកគាំទ្រវត្តនឹងក៏ត្រូវចេះជ្រើសរើសវត្តដែលគាំទ្រដែរបើវត្តណានយោបាយពេកណាកាន់ជើងខាងអ្នកមានអំណាចពេកកាន់ជើងខាងគណៈបព្វឆាំងពេកអានឹងកុំអញ្ញៃទៅអានឹងនាំរឿងនាំរាយកាប់ចាក់នេះហើយប៉ុន្តែសិនតែយើងនៅស្ងៀមគេមកឆាយឆៅយើងអានឹងដាក់ទៅអត់ខុសទេបើមិនដាក់ទេគេចិត្តតែដាក់យើងច្រើនពេកមិនចឹងបើដាក់ពេកទៅបានចូលខ្លួនទាំងអស់គ្នាខ្ញុំសូមជម្រាបឲ្យហើយប៉ុន្តែអ្វីដែលខ្ញុំចង់បានពុទ្ធសាសនាមួយច្បាស់លាស់មិនមែនអ្នកដុសសក់មកស្រួយទឹកឲ្យអ្នកកោសក់ទេណាខ្ញុំសូមជម្រាបណាគេហៅថាស្ដេចព្រះសង្ឃហ្នឹងមិនមែនមនុស្សដុសសក់ទៅបន្ទប់តំណែងថាអ្នកឯងជាស្ដេចសង្ឃទេគឺព្រះសង្ឃទាំងអស់បោះឆ្នោតជ្រើសរើសស្ដេចសង្ឃយល់ទេអាហ្នឹងបានទៅទៅហើយសពថ្ងៃនេះយើងឃើញអញ្ញៃប៉ុន្តែអញ្ញៃតទៀតទៅហើយបើសិនជាព្រះសង្ឃទាំងអស់គ្នាមិនភ្ញាក់ឡើងហើយមិនក្រោកឡើងហើយមិនគិតធ្វើយ៉ាងដូចម្ដេចដើម្បីកែតម្រូវពុទ្ធសាសនាយើងឲ្យសមស្របទៅអ្វីដែលយើងជាកូនខ្មែរហើយយើងកម្មពុទ្ធសាសនាជាច្រើនសិតវត្តមកហើយបើយើងទុកនៅតែប្រដេប្រដាប់វត្តមួយមានច្រើនណាប៉ុន្តែពុទ្ធសាសនាមិននៅកន្លែងណាទេណាអានោះខ្ញុំសូមនិយាយការពិតចឹងមកហើយដូច្នេះឥឡូវខ្ញុំសូមសង្ខេបពុទ្ធបរិស័ទដែលចូលរួមចំណែកដើម្បីជួយសង្គ្រោះអ្នករងគ្រោះទឹកចំនួនយើងហ្នឹងខ្ញុំសូមជូនពរជ័យកសលជ្រះថ្លាទាំងអស់សូមដង្ហែចាប់តាំងពីបច្ចុប្បន្នកាលរហូតទៅដល់អនាគតជាតិហើយបើប្រាថ្នាអ្វីមិនទាន់បានសម្រេចហើយចាប់តាំងពីថ្ងៃហ្នឹងទៅសូមឲ្យបានសម្រេចដូចជានៃប្រាថ្នាណានេះណាហើយប្រាថ្នាឲ្យប្រាថ្នាដូចគ្នាកុំប្រាថ្នាខុសគ្នាកាប់ចាក់គ្នាទៀតហើយកុំខំប្រឹងពេកយើងខំប្រឹងជាការល្អមួយប៉ុន្តែពាក្យពេកពាក្យហួសកម្រិតវាអាចចូលទៅក្នុងផ្លូវទុច្ចរិតនិងភាពអយុត្តិធម៌អាហ្នឹងដល់តែយើងស្រាប់ទៅយើងអត់អាចយកអីបានទេមិនចឹងតាអត់យកអីបានទេប៉ុន្តែយើងសន្សំបុណ្យធ្វើបុណ្យជួយសង្គមអ្នកដទៃហើយបុណ្យនឹងហើយតែដង្ហែយើងអ្វីដែលយើងខំកសាងដូចជាយើងខំកំពុងតែកសាងអនាគតជាតិរបស់យើងទាំងអស់គ្នាដែរហើយដូច្នេះយើងកុំឲ្យអស់សង្ឃឹមយើងកលែកមើលព្រះសម្មាសម្ពុទ្ធធាវនានៅក្រោមដើមពោធិ៍មើលខាងឆ្វេងខាងស្ដាំមានយៈមានមាបែងស្នចង់បន្លាចចង់បំផិតភ័យព្រះសម្មាសម្ពុទ្ធហើយព្រះសម្មាសម្ពុទ្ធមានភ័យណានៅតែក្រោមដើមពោធិ៍ដដែលហើយដូច្នេះអាអ្នកខូចដល់គេអត់ភ័យវារត់រុនវាហ្នឹងចឹងហើយ
ហើយខ្ញុំសូមនិយាយថាមួយជាតិនេះខ្ញុំមានបុណ្យមែនទេអាចចាត់ទុកថាជាអ្នកមានបុណ្យប៉ុន្តែមិនមែនមានបុណ្យនឹងសំដៅទៅលើអំណាចទេមិនមែនសំដៅទៅលើទ្រព្យសម្បត្តិទេប៉ុន្តែមានបុណ្យមួយខ្ញុំនឹកឃើញថាបែបខ្មែរទាំងអស់គ្នាអត់មានបុណ្យដូចខ្ញុំទេពីព្រោះកើតមួយជាតិនេះខ្ញុំអត់ខ្លាចស្លាប់ខ្ញុំអត់ខ្លាចស្លាប់ទេស្លាប់ពេលណាក៏បានថ្ងៃណាក៏បានប៉ុន្តែខ្ញុំជ្រើសរើសការស្លាប់របស់ខ្ញុំហើយខ្ញុំស្លាប់ដើម្បីការពារជាតិខ្ញុំទឹកដីខ្ញុំហើយអនាគតសម្រាប់កូនចៅខ្មែរទៅថ្ងៃមុខណាស្លាប់តែរឿងខ្ញុំសប្បាយចិត្តមែនទេហើយសប្បាយក៏សប្បាយជាងគេដែរមកពិភពលោកគ្មានណាសប្បាយជាងលោកតាមកម្ដងដូរទេពេលណាដែលយើងអត់ធ្វើធំគេទិញយើងអត់បានពេលណាដែលយើងអត់ចង់បានប្រយោជន៍ដល់ខ្លួនគេមកចែកចៅយើងអត់បានហើយពេលណាដែលយើងអត់ខ្លាចស្លាប់ពួកគេអត់មកប្រពុតទៅយើងបានដែរហើយទៅណាសប្បាយរហូតជិះឡានម្នាក់ឯងអត់មានស្គាល់ទេអាណាចង់បាញ់ពេលណាបាញ់មានទៅបាទសូមអរគុណហើយសូមឲ្យបានសុខសប្បាយទាំងអស់គ្នាហើយក៏យើងសុខសប្បាយហើយមើលអ្នកដែលអត់សុខសប្បាយផងជួយនេះផងណាអរគុណខ្មែរខ្ញុំខ្មែរស៊ីត្រកួនព្រះដួនដឹងគុណយួនគឺចិត្តជ្រៀងភាសាយួនគ្មានក្បួនមិនហ៊ានប្រកាសជាមួយនឹងយួនសុខចិត្តអស់ទឹកដីរបស់ខ្លួនអស់ជាតិអស់សាសនាអស់គេមរតករបស់ដូនតាជួយចិត្តធ្វើរកសង្ហាស្រន់ខួបនៅក្នុងបារទិញស្រីក្មេងៗក្រខ្សត់បំរើតនហារកស៊ីកេងប្រវ័ញ្ចជាមួយតុលាការព្រមទ្រព្យសម្បត្តិរបស់គេបំពេញអាត្មាបង្កបង្កើតបញ្ហានៅក្នុងសង្គមធ្វើនំអត់ម្សៅដាំទឹកក្តៅអត់បង្កាត់ភ្លើងចេញពួកឈាមអ្នកក្រីក្រដោយសត្វឆ្លើងមុខក្រាស់ដោយក្បាលប្រទេសភ្លើងគ្មាននឹកឃើញអ្វីជាបាបអ្វីជាបុណ្យអ្វីជាគុណអ្វីជាកម្មដាំស្វាយបានប្រែស្វាយដាំស្លែងបានផលស្លែងព្រះសម្មាសម្ពុទ្ធបានសម្ដែងធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់មនុស្សមានចិត្តល្អឬបរិសុទ្ធក្រក្តីមានក្តីទោះជាការអីស្អីក៏ត្រូវខ្សែដូចគ្នាទាំងអស់ខ្មែរខ្ញុំខ្មែរខ្លាចខ្មាំងខ្មែរខ្លាំងជាមួយនឹងខ្មែរកាប់ព្រៃឈើស៊ីសាច់ឆ្កែមានស្លើមធំដូចតកែឃើញអ្វីត្របាក់នឹងគ្មានស្គាល់ម៉ែស្បែកក៏ក្រៀតពណ៌ក៏ក្រិចរៀនជើងស្អិតដូចតាំងម៉ែចូលចិត្តដើរលំហែនៅក្រុងវែអស់ដីស្រែនៅភូមិដូងស្រុករមាសហែកស្រុកប្រសូតរំដួលចន្ទ្រាស្វាយទៀបកំពង់រោងម៉ែដេកធ្ងោនៅព្រំដែនរតនគិរីមណ្ឌលគិរីក្រចេះកំពង់ចាមព្រៃវែងតាកែវកពតស្វាយរៀងខ្មែរឥតស្បៀងឥតទឹកឥតដីឥតចំណីអាហារខ្លោចផ្សារហិនហោចខ្ទីគ្មានសល់អ្វីទាំងអស់គួរឲ្យស្រណោះដីកម្ពុជាក្រមខ្មែរវេទនាកັບសម្លាប់គ្នាប្រហារគ្នាជិះជាន់គ្នាគ្មានអាណិតគ្នាបោកប្រាស់គ្នាបែកបាក់គ្នាចងកម្មចងពៀជាមួយនឹងគ្នាជួយចិត្តដើរជើងទាជាមួយសត្រូវខ្មែរខ្ញុំខ្វាយស៊ីកង្កែបរកស៊ីវាយអែតឲ្យតែបានឆ្អែតគ្មានគិតថ្ងៃស្អែកចិត្តខ្មៅដោយសត្វក្អែកក្បាលរឹងដូចដៃជួយចិត្តតែឈ្លោះប្រកែកជាជាតិមួយគួរឲ្យចម្លែកមានទិសដោយសត្វក្អែកបំបែកជាតិឯងដំកើងជាតិគេខ្មែរខ្ញុំខ្មែរជីក្របីចង់ធ្វើសេដ្ឋីបានតែសម្ដីមានចិត្តអិនដេថៃខ្លាចសះដតីគ្មានស្វារតីសុខចិត្តពង្រួញសេចក្តីដើម្បីពង្រីកអំណាចរបស់ខ្លួននៅក្នុងទ្រង់ប្រិមិត្តបងប្អូនប្រជាពលរដ្ឋទាំងអស់ទើបបានស្ដាប់កំណាព្យដែលមានចំណងជើងថាខ្មែរខ្ញុំនិពន្ធនិងអត្ថាធិប្បាយដោយលោកមុំសូណាំងដូចា៎ហើយជាបន្តទៅទៀតនេះនាងខ្ញុំសូមជម្រាបជូនឡើងវិញ
នៅកម្មវិធីដែលលោកប្រធានមុំសូណាំងដូនឹងដឹកជញ្ជូនស្បៀងទៅជួយស្រោចស្រង់ជីវភាពប្រជាពលរដ្ឋក្រីក្រត្រួតកុដដែលរងគ្រោះដោយទឹកជំនន់ដែលមានជាបន្តបន្ទាប់ដោយតទៅនេះចាស់គឺនៅថ្ងៃពុធទី30ខែតុលាឆ្នាំ2013នេះលោកប្រធានមុំសូណាំងដូបានដឹកស្បៀងទៅជួយស្រោចស្រង់ជីវភាពប្រជាពលរដ្ឋក្រីក្ររងគ្រោះដោយទឹកជំនន់នៅពីកន្លែងក្នុងថ្ងៃតែមួយគឺនៅពេលព្រឹកលោកមុំសូណាំងដូនឹងផ្ដល់អំណោយដល់អ្នករងគ្រោះសរុបចំនួន252គ្រួសារមកពី6ភូមិស្ថិតក្នុងឃុំជ្រៃធំស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលចាស់ហើយពេលល្ងាចលោកប្រធានមុំសូណាំងដូនឹងដឹកជញ្ជូនស្បៀងទៅជួយស្រោចស្រង់ជីវភាពប្រជាពលរដ្ឋរងគ្រោះសរុបចំនួន250គ្រួសារនៅឃុំបារុងស្រុករាអែមខេត្តកណ្ដាលចាស់ហើយបន្ទាប់មកគឺនៅថ្ងៃសុក្រទី1ខែវិច្ឆិកាឆ្នាំ2013លោកប្រធានមុំសូណាំងដូនឹងដឹកស្បៀងទៅជួយអ្នករងគ្រោះដោយទឹកជំនន់សរុបចំនួន220គ្រួសារនៅភូមិកំពង់រាបភូមិកោះចិននិងភូមិកំពង់ស្ដីស្ថិតនៅឃុំកំពង់រាបស្រុកកោះសឺទិនខេត្តកំពង់ចាមចាស់ហើយបន្ទាប់មកគឺនៅថ្ងៃសៅរ៍ទី2ខែវិច្ឆិកាឆ្នាំ2013លោកប្រធានមុំសូណាំងដូនឹងដឹកជញ្ជូនស្បៀងទៅជួយស្រោចស្រង់ជីវភាពប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់នៅទល់ដែនខ្មែរយួនសរុបចំនួន158គ្រួសារមកពី5ភូមិស្ថិតក្នុងឃុំជ័យជោគស្រុកបូរីជលសាខេត្តតាកែវចាស់ហើយបន្ទាប់មកគឺនៅថ្ងៃអាទិត្យទី3ខែវិច្ឆិកាឆ្នាំ2013លោកប្រធានមុំសូណាំងដូនឹងដឹកស្បៀងទៅជួយអ្នករងគ្រោះសរុបចំនួន400គ្រួសារមកពី6ភូមិស្ថិតក្នុងស្រុកស៊ីថោកណ្ដាលខេត្តព្រៃវែងចាស់លោកប្រធានមុំសូណាំងដូសូមអំពាវនាវដល់បងប្អូនសប្បុរសជនខ្មែរទាំងអស់នៅក្នុងប្រទេសនិងក្រៅប្រទេសសូមចូលរួមចំណែកឧបត្ថម្ភជាថវិកានិងស្បៀងអាហារតាមសទ្ធាជ្រះថ្លាទោះតែក្តីច្រើនក្តីដើម្បីចូលរួមចំណែកជួយស្រោចស្រង់ជីវភាពប្រជាពលរដ្ឋក្រីក្រត្រួតកុដដែលកំពុងរងគ្រោះដោយទឹកជំនន់និងត្រូវការជំនួយសង្គ្រោះបន្ទាន់ជាចាំបាច់ចាស់លោកប្រធានមុំសូណាំងដូសូមស្វាគមន៍អំណោយសប្បុរសធម៌នៅស្ថានីយ៍វិទ្យុសម្បុកឃ្មុំផ្ទះលេខ33ផ្លូវ 26B ទេភូមិថ្នោតជ្រុំសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញសូមអរគុណប្រិមត្តលោកអ្នកកញ្ញាជាទីមេត្រីហើយជាបន្តសូមអញ្ជើញបងប្អូនប្រជាពលរដ្ឋទាំងអស់ស្ដាប់នៅការដកស្រង់ទស្សនៈប្រិមិត្តមួយចំនួនក្នុងកម្មវិធីមតិប្រជាពលរដ្ឋដែលបានធ្វើការផ្សាយផ្ទាល់នៅព្រឹកព្រលឹមថ្ងៃទី30ខែតុលាឆ្នាំ2013ទាក់ទងទៅនឹងបញ្ហាសង្គមបាទសូមជម្រាបផងដែរថាបើសិនជាបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលនៅខាងក្រៅប្រទេសមានបំណងចង់ចូលរួមសម្ដែងជាមតិឬក៏ជាទស្សនៈផ្សេងៗទាក់ទងទៅនឹងបញ្ហាសង្គមអាចចូលរួមបាននៅក្នុងកម្មវិធីមតិប្រជាពលរដ្ឋរបស់វិទ្យុសម្បុកឃ្មុំតាមរយៈទូរស័ព្ទលេខ855 16 45 85 និង 99 បាទអញ្ចឹងនៅពេលនេះសូមអញ្ជើញបងប្អូនប្រជាពលរដ្ឋទាំងអស់ស្ដាប់នៅការដកស្រង់ទស្សនៈប្រិមិត្តនៅក្នុងកម្មវិធីមតិប្រជាពលរដ្ឋដូចតទៅហៅឡូជំរាបសួរបាទហៅឡូជំរាបសួរបាទខ្ញុំឈ្មោះសុំតែទីខេត្តព្រៃវែងទៅបាទសូមជម្រាបសួរបាទអរគុណបាទសូមជើញណាមានពេល3នាទីបាទបាទខ្ញុំជាបឋមខ្ញុំសូមគោរពលោកប្រធានមុំសំឡងដោហើយសូមគោរពលោកប្រធានសំរាស៊ីលោកប្រធានកម្មសុខាសូមគោរពបងប្អូនជនជាតិទាំងអស់ជាទីគោរពនិងជាទីស្នេហាថ្ងៃនេះខ្ញុំមានឱកាសល្អដើម្បីបានចូលក្នុងសម្លេងមតិប្រជាពលរដ្ឋដូច្នេះខ្ញុំសូមធ្វើការចាប់អារម្មណ៍ខ្លះជុំវិញនឹងសភាពការបច្ចុប្បន្នដូច្នេះខ្ញុំសូមលើកឡើងអំពីបញ្ហារដ្ឋាភិបាលថ្មីរដ្ឋាភិបាលថ្មីនេះយើងពិនិត្យទៅវាជាចាស់ដដែលទេហើយរដ្ឋាភិបាលនេះគាត់មិនព្រមចូលចេញពីអំណាចទេដូច្នេះគាត់សុខចិត្តបន្លំឆ្នោតរបស់យើងគាត់សុខចិត្តលួចឆ្នោតរបស់យើងដូច្នេះគាត់ធ្វើយ៉ាងម៉េចដើម្បីឲ្យបានការអំណាចបន្តទៀតគាត់ឲ្យមានគិតអំពីទុកលំបាកប្រជាពលរដ្ឋយ៉ាងម៉េចទេដូច្នេះគាត់ធ្វើយ៉ាងម៉េចដើម្បីគាត់បានការអំណាចបន្តទៀតដូច្នេះហើយប្រជាពលរដ្ឋថ្ងៃនេះបាទប្រជាពលរដ្ឋរងទុក្ខរងគ្រោះថ្នាក់ខ្លាំងណាស់តែដោយសារតែអំពើការដឹកនាំរបស់គាត់
ដោយការដឹកនាំរបស់គាត់នេះគាត់គិតតែបម្រើផលប្រយោជន៍បរទេសផលប្រយោជន៍យួននិយាយឲ្យចំគឺគាត់បម្រើតែយួនទេគឺគាត់អត់គិតអំពីប្រជាពលរដ្ឋខ្មែរយើងទេដូច្នេះធ្វើឲ្យប្រជាពលរដ្ឋលំបាករងទុក្ខវេទនារត់ទៅថៃចិត្តអស់ហើយនៅក្នុងប្រទេសគឺថាជំនះទៅថៃពីស្ទើរតែអស់យុវជនហើយការដឹកនាំរបស់គាត់នេះទោះបីគាត់ខំប្រឹងកែតម្រង់ស៊ីជម្រៅយ៉ាងណាក៏ដោយបាទក៏នៅតែការដឹកនាំនេះមិនទៅមុខដែរបាទព្រោះហេតុអីបានតែមិនទៅមុខពីព្រោះគឺមានបរទេសនៅពីក្រោយដូច្នេះបងប្អូនប្រជាពលរដ្ឋយើងមានតែផ្លូវមួយយ៉ាងទេគឺយើងនាំគ្នាធ្វើបាតកម្មដើម្បីរកយុត្តិធម៌ឲ្យអន្តរជាតិបាទគេមកជួយខ្មែរយើងបាទជាពិសេសប្រទេសដែលចុះហត្ថលេខាថ្លៃ$23ដើម្បីឲ្យប្រជាពលរដ្ឋយើងដើម្បីឲ្យជាតិរបស់យើងមានភាពយុត្តិធម៌បាទដើម្បីឈានទៅរកភាពរុងរឿងដោយប្រទេសគេអរិយប្រទេសលើពិភពលោកដែរបើមិនដូចទេប្រទេសយើងគឺចប់ហើយបាទអ្នកដឹកនាំសពថ្ងៃនេះ30ឆ្នាំហើយគ្មានបានអីទេបងប្អូនពិនិត្យមើលការអភិវឌ្ឍរបស់គាត់គឺគាត់គ្រាន់តែធ្វើដើម្បីបន្លំប្រជាពលរដ្ឋពូតកំហុសប្រជាពលរដ្ឋដើម្បីយកសិលឹកឆ្នោតទេបើយើងពិនិត្យទៅនៅក្នុងមូលដ្ឋានមួយគឺគាត់មិនដឹងជារកថវិកាឯណាមកកសាងមកអភិវឌ្ឍទេគឺគាត់បានតែត្រឹមមកខ្ចីទេបាទយើងសពថ្ងៃបច្ចុប្បន្ននេះបងប្អូនឃើញស្រាប់ហើយផលស្រូវបាទរដ្ឋាភិបាលបានរកកម្រៃចូលរដ្ឋទេគឺគាត់បើកដៃឲ្យបរទេសឲ្យក្រុមហ៊ុនប្រមូលដឹកទៅយួនទៅក្រឹកទៅក្រែងរីឯរដ្ឋាភិបាលបានកម្រៃមួយរៀលនេះអត់មានកម្រៃទេដូច្នេះបងប្អូនឃើញហើយបច្ចុប្បន្ននេះហើយដែលហៅថារដ្ឋាភិបាលតែគ្មានលទ្ធភាពកសាងប្រទេសបាទអញ្ចឹងអរគុណលោកហុកបាទសូមជួយបញ្ចប់ណាដោយសារតែពេលលោកបានអស់ទៅហើយបាទដោយសារតែនាទីខ្លីបាទសូមចាក់បញ្ចប់ប៉ុណ្ណឹងបាទសូមអរគុណសូមជម្រាបលាបាទសូមបាទអរគុណលោកហុកពីខាងខេត្តព្រៃវែងបាទសូមជម្រាបលាបាទប្រិយមិត្តអ្នកស្ដាប់ទីមេត្រីបាទជាបន្តពីកម្មវិធីយើងសូមភ្ជាប់បងប្អូនប្រជាពលរដ្ឋយើងដែលលោករស់នៅឯក្រៅប្រទេសមួយរូបខាងខ្សែ016បាទអាឡូសូមជម្រាបសួរប្រិយមិត្ត016បាទចាអាឡូជម្រាបសួរបងអូនវិធីសាស្ត្រចាបងស្រីដាថារដ្ឋអង់គ្លេសចាអូនបាទអរគុណអ្នកបងបាទសូមអញ្ជើញឲ្យជួយមានពេល5នាទីណាបងណាបាទសូមអញ្ជើញចាអូនអរគុណច្រើនចាជាដំបូងខ្ញុំសូមជម្រាបសួរបងប្អូនជួបជុំជាតិទាំងក្នុងប្រទេសនិងក្រៅប្រទេសហើយក៏សូមជម្រាបសួរលោកសាមណៈលោកសាមាលោកសុផុនលោកចៅសនទាំងអស់ដែលខ្ញុំបានរៀបរាប់អស់ពីពេលវេលាខ្លីចាហើយជាដំបូងនេះខ្ញុំសូមជម្រាបជូនបងប្អូនថាថ្ងៃ25ដែលបងប្អូនយើងនៅក្រៅប្រទេសនៅសហរដ្ឋអាមេរិកដែលនាំគ្នាទៅធ្វើបដកម្មនៅទីបុកដំស៊ីស្រីកាដំទីអង្គការជាតិនៅបរិយាញូវយ៉កនោះគឺមានគ្រប់រដ្ឋបានមកជុំគ្នានៅអង្គការសហជីវជាតិនៅសហរដ្ឋអាមេរិកនេះហើយតំណាងរបស់អង្គការសហជីវជាតិរបស់លោកបានពីមុនអ្នកស្រីអៃដាគាត់បានជម្រាបប្រាប់យើងហើយថាកុំគិតថាការមកធ្វើបាតកម្មនេះកុំគិតថាអត់ប្រយោជន៍គឺមិនមែនអត់ប្រយោជន៍ទេគឺមានតម្លៃមានន័យណាស់សម្រាប់ប្រជាពលរដ្ឋខ្មែររស់នៅក្នុងប្រទេសខ្មែរហើយប្រជាពលរដ្ឋនៅក្រៅប្រទេសនេះសូមបងប្អូនព្យាយាមតទៅទៀតលុះត្រាតែបានសម្រេចនឹងជោគជ័យអ្វីដែលបងប្អូននៅស្រុកខ្មែរចង់បានតើបងប្អូនចង់បានអ្វីគឺលទ្ធិប្រជាធិបតេយ្យសេរីភាពនិងបូរណភាពទឹកដីហើយទៀតនោះគឺអយុត្តិធម៌ដែលកើតឡើងពីថ្ងៃបោះឆ្នោតកន្លងផុតនេះទៅដែលបងប្អូនមិនទទួលបាននៅអ្វីដែលបងប្អូនចង់បានគឺការជួយបន្លំស្លឹកឆ្នោតពីគោជបទៅឲ្យគណៈមួយគឺគណៈបកប្រជាជនដែលកំពុងតែកាន់អំណាចមិនស្របច្បាប់បច្ចុប្បន្ននេះដូច្នេះពួកយើងបានទៅជួបគេថាគេនឹងពីភាសាឲ្យគេនឹងឲ្យពេលវេលាដល់សំពូនគឺឲ្យយើងទៅជួបទៅក្នុងការនយោបាយក្រសួងមួយទៀតតឡើងទៅលើទៀតហើយបើចំណាយគេពីគ្រោះទៅដូចថាមានភាពមិនប្រក្រតីដោយការដែលបងប្អូនបានប្រឹងមកមែនគេនឹងអាចឲ្យតំណាងរបស់យើងមកជួបលោកបានពីមុនជាបន្តទៀតគឺបាន4រូបប្រហែលជាប្រធានទាំងពីររបស់យើងអាចឡើងមកជួបគេបន្តទៀតដូច្នេះសូមបងប្អូននៅក្នុងស្រុកខ្មែរទាំងអស់សូមអស់សង្ឃឹមត្រូវតែធ្វើមហាបាតកម្មនេះអ
អ្វីក៏ដោយយើងព្យាយាមរហូតឲ្យតតែបានមិនមែនបងប្អូនធ្វើមួយថ្ងៃនេះហើយបងប្អូនអត់សង្ឃឹមឲ្យបងប្អូនបោះចោលគឺបងប្អូននឹងចាញ់យួនកុម្មុយនីសដូច្នេះបងប្អូនត្រូវតែធ្វើរហូតបានជ័យជំនះអ្វីដែលបងប្អូនចង់បានបើបងប្អូនឈប់បងប្អូននឹងចាញ់បងប្អូននឹងងត់បងប្អូនត្រឡប់ទៅស្រុកវិញបងប្អូននឹងស្ដាប់ឲ្យប្រធានភូមិប្រធានគុំទេធ្វើតែយើងសប្តាហ៍យ៉ាងដូចនេះដើម្បីយើងធ្វើឲ្យបានជ័យជំនះយើងត្រូវតែធ្វើបដកម្មនឹងទៀតដើម្បីបំផាត់អាអ្នកធ្វើតាមភូមិឃុំនោះបើបងប្អូនចង់ឈ្នះអ្នកនោះបងប្អូនត្រូវធ្វើបដកម្មរហូតដល់បានជ័យជំនះនឹងហើយគឺជាជ័យជំនះរបស់យើងហើយឥឡូវនេះបងប្អូនក៏បានលើស្រាប់ហើយថានៅពេលទីម្សិលមិញនេះលោកឈឹងវុនលោកបានសម្ភាសជាមួយលោកចិនច័ន្ទបុតអាស៊ីសេរីបងប្អូនបានស្ដាប់ហើយខ្ញុំក៏សូមសរសើរលោកចិនច័ន្ទបុតដែរដែលគាត់អត់បង្ហាមធំដែលអង្គុយសម្ភាសលោកឈឹងវុននោះគឺតាំងទូងណាស់ណាគាត់ដែរដែលគាត់ខំប្រឹងសួររហូតដល់ចប់ពេល1ម៉ោងសម្រាប់គាត់នោះគឺខ្ញុំយល់ណាស់ពីអារម្មណ៍របស់គាត់ប្រហែលជាតាំងទូងណាស់លោកឈឹងវុនលោកបានមានប្រសាសន៍ថាចរចាមិនមែនចរចាតាមទូរស័ព្ទឬតាមចៅផ្លូវទេហើយយើងទៅបងប្អូនទៅធ្វើបដកម្មចរចាដើម្បីទាមទារនៅយុត្តិធម៌នោះអមថ្ងៃក្រោយកុំទៅធ្វើតាមចៅផ្លូវទៀតដូច្នេះលោកឈឹងវុនក៏បានប្រាប់ហើយដើម្បីភាពផ្លូវឆ្នោតយើងត្រូវធ្វើតាមផ្លូវឧទាហរណ៍ខ្លះខ្ញុំក៏សូមជម្រាបទៅប្រធានលោកអានទាំងពីរផងឥឡូវលោកឈឹងវុនក៏បានប្រាប់ហើយកុំទៅធ្វើតាមចៅផ្លូវវាមិនល្អមើលហើយវាមិនមានភាពស្រីឆ្នោតដូច្នេះយើងត្រូវធ្វើតាមផ្លូវឧទាហរណ៍ថាយើងចង់ចរចាពីចំណុចណាទៅបើយើងចង់ដឹងពីច្បាប់ទម្លាប់យើងត្រូវនាំប្រជាពលរដ្ឋទាំងអស់ហើយតាមផ្លូវហ្នឹងតែលោកឈឹងវុនទៅស្គាល់គាត់ពីច្បាប់ពីទម្លាប់នៅក្នុងវិធានយ៉ាងម៉េចហើយសូមជម្រាបផងថាមុននឹងចូលទៅនឹងសូមលោកអានទាំងពីរទៅយល់ប្រាប់ប្រជាពលរដ្ឋយើងផងថារបងផ្ទះគាត់តម្លៃប្រមាណទ្វារផ្ទះគាត់តម្លៃប្រមាណឲ្យប្រជាពលរដ្ឋដឹងតម្លៃឡានគាត់តម្លៃប្រមាណអ្នកបងស្ដាបើសិនជាមានឱកាសអាចព្យាយាមដើម្បីចូលរួមនៅក្នុងកម្មវិធីយើងបាទនៅពេលក្រោយជាបន្តបាទអញ្ចឹងពីកម្មវិធីសូមទទួលប្រិមិត្តយើងជាបន្តទៀតបាទជាប្រិមិត្តនៅក្នុងប្រទេសខាងខ្សែ097បាទអាឡូជំរាបសួរបាទឡូជំរាបសួរបងបាទសូមអនុញ្ញាតស្ទាត់ឈ្មោះនិងទីកន្លែងលោកផងបាទខ្ញុំឈ្មោះហាក់ហេងខលពីទូតពូងទៅបងបាទអរគុណបាទសូមជើញមានអ្វីចង់លើកឡើងបាទខ្ញុំក៏ចង់និយាយចេះបងយើងមានគ្រួសារមួយមានឪពុកមានម្ដាយមានកូនបាទហើយបើសិនជាក្នុងក្រុមគ្រួសារហ្នឹងមួយហៅកូនមកប្រជុំគ្នាដើម្បីបង្កើតច្បាប់ក្នុងក្រុមគ្រួសារមួយហើយបើសិនតែកូនគេមិនមកកូនគេមិនពេញចិត្តនឹងវិន័យនឹងទេតើការប្រជុំនឹងបានសម្រេចទេអត់បានសម្រេចទេបាទខ្ញុំបញ្ជាក់អញ្ចឹងអត់បានសម្រេចទេបាទហើយដូចជាគេប្រជុំសភាអញ្ចឹងប្រជុំសភាឪពុកហៅកូនមិនទៅប្រជុំដូចតែគ្នាចឹងបានសម្រេចប្រជុំអ្នកឯងប្រជុំរវល់កាច់អីប្រជុំមកបានសម្រេចទេបាទអញ្ចឹងហើយខ្ញុំមើលទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ប្រជុំសភាថ្ងៃទី23ហ្នឹងខ្ញុំថាសភាមិនគ្រប់ទឹកដោយលោកសំខាគាត់និយាយត្រូវម៉ាច់ហ្មងបាទអត់ខុសទេព្រោះអីយើងប្រជុំដល់ចាប់ពី2ឡើងទៅប្រជុំអ្នកឯងទៅស្អីប្រជុំអ្នកឯងបង្កើតច្បាប់អ្នកឯងចឹងបាច់ទេចូលកុម្មុយនីបរោយអាកុម្មុយនីចំកុម្មុយនីអាចទីសប្តាហ៍ចំទីសប្តាហ៍ហ្នឹងបាយបានហ្នឹងអត់ល្អទេអាហ្នឹងតែយើងត្រូវស្លាប់បរោយបាទឡៃមានសេចជាតិឡៃមានអីអស់យូរទៅគេឡៃទទួលស្គាល់ហើយបាទទៅលុបប្រទេសអីអស់លេងពេលអញ្ចឹងក៏បំផ្លាញដោយខ្លួនឯងអញ្ចឹងចំណុចហ្នឹងខ្ញុំសូមផ្ញើសារទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសូមផ្ញើសារទៅលោកអាដាមកឹមសុខានិងអាដាមសំនទីបាទសូមពិចារណាឡើងវិញបាទហើយសូមសម្ដេចហ៊ុនសែនដែលគាត់ដឹកនាំប្រទេសបាទជិត30ឆ្នាំហើយឲ្យគាត់ពិចារណាឡើងវិញទៅបាទកូនគេអត់ពេញចិត្តទេបាទព្រោះយើងជាក្បាលមិនសិនជាឪគេហើយកូនគេមិនពេញចិត្តផងបាទយើងធ្វើឪគេមិនយើងគូពិចារណាណាយើងក៏ល្មោកណាចពេកបាទជាជនមកប្រទេសហើយគេអត់ពេញចិត្តបងខ្ញុំដើរទៅលេងកុំដូរលេងឈ្នះទាំងអស់ហើយដល់ពេលលទ្ធផលចេញមកលេងថាអត់ឈ្នះអញ្ចឹងបើសិនតែលោកចុះទីណាយគេគោរពលោកដូចព្រះវិរៈបីដាជាតិអញ្ចឹងបាទសូមបញ្ជាក់អញ្ចឹងគេគោរពណាស់បាទបើសិនលោកមិនចុះទេ
អានឹងដូចកាដាហ្វីហើយណាលោកណាដូចស្ដាំមូសេនហើយបើលោកចង់ទៅកូនគេស្វែងគុំយកបាយយំហូបយកតម្លទៅប្រកេនលោកទៀតបាទហើយដឹងលោកជាអ្នកមហាជាតិទៀតបើសិនលោកចង់ណាបើមិនចង់ទេអានឹងចូលផ្ដាច់ការដូចកាដាហ្វីហើយដូចស្ដាំមូសេនហើយបាទចឹងខ្ញុំសូមអរច្បល់ហើយសូមញ៉ាំសារប៉ុណ្ណឹងជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបើលោកជាឪពុកគេសូមគោរពកូនផងបាទកូនក៏គេគោរពវិញដែរបាទទូទាំងប្រទេសបាទសូមអរច្បល់បងជម្រាបលាបាទបាទអរគុណលោកហេងបាទសូមជម្រាបលាជូនពរសំណាងល្អបាទបាទពីកម្មវិធីយើងសូមអនុញ្ញាតទទួលស្វាគមន៍ប្រិយមិត្តយើងជាបន្តទៀតខាងខ្សែ012បាទហៅឡូជម្រាបសួរបាទបាទខ្ញុំនៅខាងអោរំអើឈ្មោះខ្ញុំឈ្មោះតឡាយបាទសូមជើញលពូមានអ្វីចង់ចូលរួមបាទបាទខ្ញុំចង់មានមតិទៅដល់គណៈបកសង្គ្រោះជាតិដែលបានទៅបាតកម្មកន្លងមកខ្ញុំធ្វើតទៀតធ្វើយ៉ាងម៉េចឲ្យបានជ័យជំនះពីពួកខ្មែរក្រហមមិននិយាយចំដល់ខ្មែរក្រហមតែម្ដងពួកនេះខ្ញុំស្គាល់ច្បាស់ណាស់នៅឆ្នាំជំនាន់រែងប៉ុលពតគាត់មករៀនសូត្រនៅកន្លែងខ្ញុំច203ចាំមកថាគាត់ខាងគុំនេះខ្មែរក្រហមនេះគឺនៅតែក្រហមរហូតគាត់មិនព្រមធ្វើតាមសន្ធិសញ្ញា$23នោះទេអញ្ចឹងពួកនេះវានៅតែក្រហមសពហ្នឹងអត់មានកែប្រែអីមិនពេញទួចទេអញ្ចឹងខ្ញុំថាធ្វើយ៉ាងម៉េចខ្មែរយើងនៅក្នុងប្រទេសក្រៅប្រទេសតស៊ូដើម្បីរំដោះជាតិយើងទឹកដីយើងអស់លេងហើយព្រៃឈើកាប់តាំងពីដើមតូចដោយពីសង្គមសម្ដេចព្រះនរោត្តមសីហនុដើមឈើមានច្បាប់ទម្លាប់ប្រឹងត្រូវណាស់មុននឹងកាប់ចាប់ពីមុខកំពើកាប់ឡើងបានឲ្យកាប់តែសង្គមនេះកាប់តាំងពីដើមប៉ុនក៏ដៃប៉ុនក៏ជើងក៏កាប់ដែរធ្វើម៉េចឲ្យតែបានលុយពួកវាយកទៅចាយអញ្ចឹងខ្ញុំសូមអំពាវនាវដល់ប្រជាពលរដ្ឋយើងទូទាំងប្រទេសបាតកម្មកញ្ជិតក៏តែបានជ័យជំនះនឹងសូមជម្រាបដល់ប្រជាពលរដ្ឋយើងអញ្ចឹងហើយខ្ញុំគ្មានមតិអីវែងឆ្ងាយទេនឹងសូមបញ្ចប់តែប៉ុណ្ណឹងសូមអរគុណបាទអរគុណច្រើនលោកពូពីខាងអូរ៉េងឪខាងកំពង់ចាមបាទសូមជម្រាបលាបាទបាទឥឡូវនេះខ្ញុំបាទសូមងាកមកទទួលស្វាគមន៍ប្រិយមិត្តយើងនៅក្នុងប្រទេសបាទជាបន្តគឺខាងខ្សែ097បាទហៅឡូជម្រាបសួរបាទហៅឡូជម្រាបសួរបាទហៅឡូខ្ញុំបាទទៅពីជរីមានជ័យបាទពីខាងប្រទេសមានជ័យបាទសូមឲ្យស្គាល់ឈ្មោះលោកផងបាទមកលោកឈីមបាទខ្ញុំចង់បានប្រទេសរគុណពីរដ្ឋាភិបាលបាទសូមជើញរដ្ឋាភិបាលដឹកនាំប្រទេសជាតិគ្រប់ថ្ងៃនេះឈានទៅរករបបផ្ដាច់ការកុម្មុយនីសបានន័យថាបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលឡើងទៅធ្វើមហាសន្តិកម្មនៅថ្ងៃ23មានការគេសង្កត់តាំងពីមូលដ្ឋានព្រោះអាជ្ញាធរសមត្ថកិច្ចដែលអ្នកគ្រប់គ្រងដោយគេសង្កត់តាមដានមិនឲ្យបងប្អូនយើងទៅគំថាទៅដល់ត្រង់នោះគឺល្អតែទៅពីក្រៅទៅជាប់បងបានទៅមួយឃើញថាសមត្ថកិច្ចនៅមូលដ្ឋាននិយាយចិត្តទឹកដាក់ទៅជួយខ្លួនជារបស់ខ្លួនដែលជាអ្នកគ្រប់គ្រងមើលអត់ត្រូវដែលជាពលរដ្ឋយើងសម្ដែងទៅទេនេះគឺថារបបនេះគឺមិនមែនជារបបលទ្ធិជាតិរដ្ឋបៃតទៅទេរបបថ្ងៃគឺនេះគឺណាស់បងប្រាស់មតិជាតិថាគឺនឹងអ្នកដឹកនាំល្អណាស់ការពិតទៅល្អតែខាងក្រៅនេះការពិតទៅវាឈានទៅរកការផ្ដាច់ការមិនឲ្យយើងមានយោបល់ធ្វើអ្វីក៏ដោយទៅតែអនុញ្ញាតពីគឺតាំងពីការផ្ដាច់វិដ័យឡើងទៅតែដើរតាមដានគឺសង្កត់ឲ្យទៅចៅយ៉ាងណា
này cái nạp phá những cái dài lại nó đồ cái dài lái sai hay là những cái môi tôi cũng bị nãy cứ ra bây giờ khát sang ấy là khi từ rồi đấy khi ta từng đi được một ở đây nhận được nhóm 30 tháng thì không có đó là tầm an biết khi mà nó giọt ngay nó dịch cơ việc nó hỏi bạn phải bọc ra cho con lúc mình đang chết nó cả tất ở đây trong óc lắp chắc cái bài ca nó cứ hoang khóa đó rồi cho nên khi trong óc cứ mình nó cái bài ca để mình học ra ca mình coi chứ mình phải mơ cái tư ở trên ở cứ nhà đạt mình cứ nghĩ là đấy mình không dây chân tức lạ nhưng tiêu ở đây tiêu của họ luôn thì cả bán thì là nó cũng như than mình lưu này tôi đi tôi tự nhanh đi đúng cho nên chỉ từ hôm đó mình tập cho tới tiên kia sẽ cái đấy còn nguyên ở ngay thì tiên anh to đây đầuแต่to thu là tự chỉ như những ai đó còn thu tiên từ đâu ta nó từ tam ai vậy đây thì tiên liền bạn chân ở con bà sông chui sừng hai bình cho bà để xa tại vì lúc bạn ở tại hai bà sông mà chia sẻ bạn bạn ở con bà lục chiên bị hàng hai bằng tì miền tây bà sông chụp điệp lia chun po sầm nang lọ bà bị cam bị thi dương sông cho bền bật dương này ai cày vật tê sang chỉ thay một ruột tiệt bạn alo sông chụp điệp xua bền bật sông đập ra môi bạn sông chụp điệp xua môi bị thi khó nhom cài rất tì Sahara làm đấy bạn ở con sẽ ra lục để bạn cho rôm này nông cam bị thi dương bà sông chơi miền tây bay để tì này lục bạn nhom sông ở con chụp bột môi bị thi khó ngày này hay có sông chụp điệp xua đó cho rung chiếtที่กรบเกียรติสนาให้ก็เกียรตินักรบระบบยังทองได้ខ្ញុំក៏បានលើហើយខ្ញុំក៏សូមបន្តពីអ្នកស្រីណាសហរដ្ឋអាមេរិកដែលគាត់មានប្រសាសន៍ថាសូមបងប្អូនជនរួមជាតិកុំឲ្យធ្វើបាតកម្មទៅតាមចាំឆ្ងល់ឬក៏វាខូចរបៀបរៀបរយខូចសណ្ដាប់ធ្នាប់ហ្នឹងគឺយោងទៅតាមពាក្យរបស់លោកអាយដាមជាងហ៊ុនដែរខ្ញុំក៏គ្រប់គ្រងដែរដែលលោកមានប្រសាសន៍ហ្នឹងគឺបានត្រឹមត្រូវទៅតាមច្បាប់ទម្លាប់ដើម្បីឲ្យប្រទេសយើងខ្លាយទៅជាប្រទេសដែលមានអរិយធម៌ល្អបទគេមើលឃើញថាវាល្អប្រជាពលរដ្ឋយើងសូមបានធ្វើកតកម្មយ៉ាងណាក៏ដោយក្នុងអំពើអហិង្សាហើយដើរតាមផ្លូវត្រឹមត្រូវដូចជាឃើញរួចថាកម្មថ្ងៃក្រោយ3ថ្ងៃនេះគឺថាបងប្អូនបានដើររហូតមកក្នុងផ្លូវដោយអំពើអហិង្សាក៏ប៉ុន្តែខ្ញុំក៏សូមបន្តដែរមកសំណុំពរដល់ឯកឧត្តមសម្រាប់ទីនិងឯកឧត្តមគឹមសុខាមុននឹងនាំបងប្អូនជនរួមជាតិយើងធ្វើបាតកម្មសូមឲ្យលោកស្ដាប់ថាឯកឧត្តមជាយើងថាយើងត្រូវតែធ្វើបាតកម្មថាបាតកម្មយើងគឺធ្វើតាមផ្លូវដើម្បីឲ្យស្របពីព្រោះឲ្យស្របទៅតាមច្បាប់ហើយយើងដឹងហើយថាឯកឧត្តមជាយើងជាមន្ត្រីរបស់ជាងវុនឯកឧត្តមជាងវុនថាជាមន្ត្រីបន្ទោឯកឧត្តមជាងវុនគឺថាមន្ត្រីតែនៅក្នុងតំណាងរាស្ត្រណាក្នុងសភាដូច្នេះគាត់ស្គាល់ច្បាស់ណាស់ដូច្នេះបងប្អូនជនរួមជាតិត្រូវតែគោរពច្បាប់យើងកំចរចាតាមទេគោលយើងកំចរចាតាមចិញ្ចើមថ្នល់យើងធ្វើមហាបាតកម្មនៅតាមថ្នល់ហើយយើងទៅចរចាដល់ផ្ទះណាខ្ញុំសំណុំពរមកឯកឧត្តមសម្រាប់ទីឯកឧត្តមគឹមសុខានាំប្រជាពលរដ្ឋយើងមកយើងចង់ចរចាជាមួយឯកឧត្តមណាយើងនាំប្រជាពលរដ្ឋទៅមុខផ្ទះឯកឧត្តមណាមុននឹងទៅដល់យើងកំអាលចូលទៅយើងប្រាប់ថាតើរបស់ផ្ទះហ្នឹងអស់តម្លៃប្រមាណឡានឆ្នាំ2014អស់ប្រមាណឆ្នាំ2013តម្លៃប្រមាណណាយើងប្រាប់ប្រជាពលរដ្ឋឲ្យលោកយល់ច្បាស់ហើយខាងតើរបស់ផ្ទះវិឡានតម្លៃប្រមាណចាំយើងចូលទៅក្នុងផ្ទះអត់ពេលយើងចូលទៅដល់ផ្ទះហើយយើងឯកឧត្តមសូមប្រាប់ប្រជាពលរដ្ឋថារឿងសង្ហារឹមរបស់របរទាំងអស់ហ្នឹងតម្លៃប្រមាណដើម្បីឲ្យប្រជាពលរដ្ឋលោកដឹងដើម្បីយើងធ្វើការចរចានោះវាត្រឹមត្រូវទៅតាមច្បាប់របស់យើងមិនដឹងតម្លៃយើងមិនដឹងរបស់របរនោះយ៉ាងម៉េចតែយើងធ្វើបាក់ឲ្យយើងចរចាកើតដូច្នេះប្រជាពលរដ្ឋលោកត្រូវតែយល់ពីតម្លៃយល់ពីចំនួនរបស់បានលោកចរចាទៅវាត្រូវច្បាប់ហើយវាស្របទៅតាមច្បាប់ដូចលោកជាងមុនគាត់មានប្រសាសន៍អញ្ចឹងណាឯកឧត្តមណាតែគាត់ធ្វើអញ្ចឹងយើងយកទៅតាមតែវា
បោះឯកអារម្មណ៍ជាមុនគឺឯកអារម្មណ៍ស្រាប់គេធ្វើនឹងខុសច្បាប់ផងណាឯកអារម្មណ៍ធ្វើខុសគេធ្វើខុសច្បាប់ណាយកបន្លារស់ទៅរករាំងផ្លូវយកទៅដាក់ឲ្យប្រជាពលរដ្ឋដើរហេតុរហូតតាមផ្លូវណាខូចសម្រាប់ធ្លាប់ណាឯកអារម្មណ៍សពខេងជាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃមុននឹងស្វែងសពឯកអារម្មណ៍គួរឯកអារម្មណ៍ជាងគុំទៅណាគាត់ជាអ្នកច្បាប់គាត់ជាអ្នកបង្កើតច្បាប់គាត់ធ្វើច្បាប់ណាឲ្យធ្វើទៅវាខូចសម្រាប់ធ្លាប់វាគាត់ឲ្យខូចឈ្មោះប្រជាពលរដ្ឋយើងគាត់ឲ្យខូចអាក់អន់ទៅរាជាណាចក្រកម្ពុជាប្រជាពលរដ្ឋតែទាំងនោះតែឯកអារម្មណ៍របស់គេត្រូវទួថ្ងៃក្រោយមកបាត់របស់ឲ្យត្រូវទួឯកអារម្មណ៍ជាងគុំប្រកបទាំងច្បាប់ច្រើនជាងហើយខ្ញុំក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋចាំច្បាប់ណាបងប្អូនរួមជាតិយើងត្រូវតែដឹងពីប្រភេទរបស់យើងដឹងហើយថាអន្តរជាតិគេគ្រប់គ្រងប្រជាពលរដ្ឋខ្មែរបងប្អូនដឹងហើយថាសហរដ្ឋអាមេរិកគ្រប់គ្រងប្រជាពលរដ្ឋខ្មែរបងប្អូនដឹងហើយថាអង្គការ ICC គ្រប់គ្រងប្រជាពលរដ្ឋខ្មែរបងប្អូនដឹងហើយថាអង្គការខាងសហព័ន្ធអឺរ៉ុបគេគ្រប់គ្រងប្រជាពលរដ្ឋខ្មែរដូច្នេះបងប្អូនប្រជាពលរដ្ឋខ្មែរមានខ្នងធំមានគេគ្រប់គ្រងជាពិសេសគឺសហរដ្ឋអាមេរិកបើសិនជាមានឱកាសអាចព្យាយាមនៅពេលក្រោយជាបន្តទៀតបាទបាទប្រិយមិត្តអ្នកស្ដាប់បងប្អូនប្រជាពលរដ្ឋទាំងអស់បាទជាទីគោរពនិងជាទីមេត្រីបាទជាបន្តពីកម្មវិធីយើងសូមអនុញ្ញាតភ្ជាប់ប្រព័ន្ធទូរស័ព្ទជាមួយនឹងប្រិយមិត្តយើងនៅក្នុងប្រទេសវិញម្ដងបាទគឺខាងខ្សែ012បាទអាឡូជំរាបសួរបាទជំរាបសួរបាទអរគុណអ្នកបងបាទសូមស្គាល់ឈ្មោះនិងទីកន្លែងផងបាទខ្ញុំឈ្មោះរឹមកើតនៅខេត្តព្រៃវែងបាទអរគុណអ្នកបងដែលបានចូលរួមបាទសូមជើញអ្នកបងខ្ញុំចង់មានយោបល់ថារដ្ឋាភិបាលដឹកនាំយូរហើយលំមសត្រួតសម្បត្តិដើម្បីដឹកនាំប្រជាពលរដ្ឋកាន់តែ5ចាំទៅ8ហើយព្រោះត្រួតសម្បត្តិដែលគាត់សំ30ឆ្នាំហើយលំនាំប្រជាពលរដ្ឋធ្វើបន់ម្ដងហើយព្រោះអាយុគាត់ក៏ត្រឹមក៏លំនឹងកាន់ទៅ5ចាំទៅ8ដែរណាត់អាបានដឹកនាំប្រជាពលរដ្ឋធ្វើបន់ដោយគ្រូធម្មតាដោយអីទៅប្រជាពលរដ្ឋតោកក្រែងខ្ញុំមានយោបល់តែប៉ុណ្្នឹងហើយសូមជម្រាបលាបាទអញ្ចឹងអរគុណអ្នកបងបាទសូមជម្រាបលាជូនពរសំណាងល្អបាទពីកម្មវិធីយើងសូមភ្ជាប់ប្រិយមិត្តយើងមួយរូបទៀតបាទដែលជាប្រិយមិត្តចុងក្រោយសម្រាប់ការផ្សាយផ្ទាល់នៅព្រឹកថ្ងៃពុធនេះបាទសូមភ្ជាប់ខាងខ្សែ097អាឡូជំរាបសួរបាទបាទជំរាបសួរបងទីកបាទសូមស្គាល់ឈ្មោះនិងទីកន្លែងលោកផងបាទខ្ញុំនៅវាលវែងពោធិ៍សាត់បាទមានឈ្មោះអ្វីដែរលោកឈ្មោះម៉ាត់បាទសូមជ័យលោកម៉ាត់បាទអរគុណបងខ្ញុំមានប្រទេសដូចជនទីថាបានតិចប៉ុណ្ណឹងខ្ញុំស្រាប់បានទីជនមិនតែខ្ញុំបោះឆ្នោតឲ្យជាជាតិពួកខ្ញុំនឹកឃើញថាកាលពីរ៉ានមុនខ្ញុំស្នាក់បាក់ខ្លួនបាច់ប៉ុន្តែឥឡូវនេះខ្ញុំខ្លាចពីគម្រាមកំហែងខ្ញុំតាមក្រុមគណៈបកជាជនวันนั้นបោះបោជាជាតិព្រោះខ្ញុំនឹកឃើញថាចំណុចសំខាន់របស់បងគាត់ជួយពីប្រវត្តិរួចផុតពីបុគ្គលិកអញ្ចឹងខ្ញុំជាប្រវត្តិថ្មីមិនដែលបានចូលទេតែជួហើយតែខ្ញុំបងប្អូនខ្ញុំផ្សាយ live ខ្ញុំគិតទៅគណៈបកប្រជាជនទាំងអស់ប៉ុណ្ណឹងគាត់បោះឆ្នោតឲ្យជំនួយជាតិរបស់បងប្អូនជាច្រើនដែលជាគណៈបកប្រជាជនដូចខ្ញុំដែរខ្ញុំហែគណៈបកគឺគាត់ទាំងអស់ខាងជ្រុះជាតិប៉ុន្តែភ័យខ្លាចដូចគ្នាគ្រាន់តែហែឲ្យតែចុះចូលក្នុងបណ្ដាការបោះមិនអាចបោះឲ្យទេព្រោះខ្ញុំថាបងប្អូនរួមជាតិទាំងអស់កុំឲ្យភ័យខ្លាចប៉ុន្តែខ្ញុំភ័យខ្លាចខ្ញុំបោះឆ្នោតលាក់ងាត់ប៉ុន្តែថ្ងៃនេះទៅមុខខ្ញុំនឹងតស៊ូបន្តដើម្បីឈរឡើងក្រោកឡើងដើម្បីជាតិមាតុភូមិយើងអញ្ចឹងខ្ញុំមានយោបល់ឲ្យវែងឆ្ងាយទេដែលផ្ដាំទៅបងប្អូនទាំងអស់គ្នាជាគណៈបកប្រជាជនយើងបែរមកវិញមកសង្គ្រោះជាតិទាំងអស់គ្នាបែរក្នុងនាមលាក់លៀនក៏ដោយឲ្យតែបានបោះឆ្នោតឲ្យសង្គ្រោះជាតិអញ្ចឹងអរគុណបងទីកបាទអញ្ចឹងអរគុណលោកម៉ាត់ពីខាងខេត្តពោធិ៍សាត់បាទសូមជម្រាបលាបាទជូនពរសំណាងល្អបាទជួបគ្នាឱកាសក្រោយជាបន្តនៅក្នុងកម្មវិធីយើងបាទខ្មែរបែកបាំង
ជ័យ ប្រិមត្តលោកអ្នកកញ្ញាជាទីមេត្រីព័ត៌មានដែលបងប្អូនប្រជាពលរដ្ឋទាំងអស់ទើបបានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកកញ្ញាបងប្អូនប្រជាពលរដ្ឋទាំងអស់រងចាំស្ដាប់ព័ត៌មានថ្មីៗនៅក្នុងការផ្សាយលើកក្រោយជាបន្តទៀតហើយខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានយកចិត្តទុកដាក់ស្ដាប់ព័ត៌មានយើងតាំងពីដើមរហូតដល់ចប់សូមគោរពជូនពរបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់សូមជួបប្រទះតែសេចក្តីសុខនិងសុភមង្គលទាំងក្រុមគ្រួសាររាល់ការប្រកបមុខរបរបំពេញការងារសូមបានសម្រេចដោយតាមសេចក្តីពងប្រាថ្នាសម្រាប់ពេលនេះខ្ញុំបាទវិបុលសូមអរគុណសូមជម្រាបលា រួបរួមសាមគ្គីខ្មែរអើយក្រោកឡើងយើងរួបរួមយើងព្រួតដៃគ្នាខ្មែរអើយក្រោកឡើងយើងថែទាំទឹកដីកម្ពុជាខាងស្រុកកាងកា